រឿងក្រុមហ៊ុន World City Co Ltd ដាក់បារាហាមពរដ្ឋឆ្លងកាត់មើដីឡូរបស់ខ្លួនលោកអាចខុនឌឿនថ្លៃថាខ្ញុំចេញចោលតាមបុរីក៏សុំគេដែររឿងក្រុមហ៊ុន World City Co Ltd ហាមពរដ្ឋឆ្លងកាត់មើដីឡូរបស់ខ្លួនលោកអាចខុនឌឿនអភិបាលខានរិស័យកៅបញ្ជាក់ប្រាប់សារដល់ព័ត៌មានយើងតាម Telegram កាលពីថ្ងៃទី30ខែមករាឆ្នាំ2023ថាសង្កាត់ចោហើយ លោកអាយខុនដឿនបញ្ជាក់បន្ថែមថាខ្ញុំចេញចូលតាមបុរីក៏សុំគេចេញចូលជាការគូសម្ដាយមកពីគេមិនស្គាល់គាត់បើគាត់សុំគេចូលគេឲ្យចោលហើយក្រន់តៃនយនិយាយគ្នាជាការគូសម្សម្គេឲ្យចោលហើយសន្តិសុខយាមតាមបុរីខ្មែរដូចគ្នាខ្ញុំចេញចូលខ្ញុំតែងតែសុំបងប្អូនសន្តិសងព្រោះគេមានភារកិច្ចយាមការពាររឿងកម្មកោវាមានទំនាស់រ៉ាំរៃ លោកអំភិបាលខណ្ឌថារឿងដាក់បារះបិទផ្លូវលោកនឹងឲ្យមន្ត្រីជំនាញឆែកកម្មសិទ្ធិសិន យោងតាមប្រប័យការរបស់រដ្ឋបាលខណ្ឌទួលសង្កែ២រីការជូនលោកអភិបាលខណ្ឌថាកាលពីថ្ងៃសុក្រទី27ខែមករាឆ្នាំ2023ក្រមការងារសង្កាត់និងកម្លាំងប្រជាការពីសង្កាត់បានចោចមុខដល់โกដៅកម្មគោដែលមានបញ្ហាណឹងហើយមិនមានបញ្ហាអ្វីកើតឡើងទេតាមការរីការរបស់សន្តិសុខកម្មគោនិងកំពុងបានចោចជាក់ស្ដែង ប៉ុន្តែរឿងនឹងបានកាត់យូរមកករណីมันឲ្យចូលមើដីលោក្នុងកម្មកូន សោមជម្រាបថាប្រជាពលរដ្ឋដែលមានដីនៅក្នុងតំបន់អភិវឌ្ឍកម្មកោសិទ្ធិរបស់ក្រុមហ៊ុន Wall City Co Ltd សំដែងការខឹងសំបាននឹងទង្វើម្ចាស់ក្រុមហ៊ុនដែលបានដាក់បារាហាមឃាត់មិនអោយប្រជាពលរដ្ឋឆ្លងចូលទៅមើលដីឡូរបស់ខ្លួននៅក្បែរតំបន់អភិវឌ្ឍនោះខណៈផ្លូវធ្វើដំណើរឆ្លងកាត់មួយខ្សែនេះជាកម្មសិទ្ធិសាធារណៈរបស់រដ្ឋ គួររំលឹកផងដែរថាកាលពីរសៀលថ្ងៃទី20ខែមករាឆ្នាំ2023នេះលោកចេងសទ្ធីដែលជាតំណាងប្រជាពលរដ្ឋម្ចាស់ដីបានប្រမ်းផ្សាយតាមបណ្ដាញមួយថា បតាមដីការសម្អាតរបស់សាឡាដំបូងរាជធានីភ្នំពេញដែលមានលោកសេងរទ្ធីជាចៅក្រមនិងលោកសុកតុលាជាក្រឡាបញ្ជីបានចេញដីការសម្អាតឲ្យក្រុមហ៊ុន World City Co Ltd ដែលមានមេធាវីតំណាងឈ្មោះធីមសុភីមអនុវត្តក្នុងការបើកផ្លូវប្រាប្រាសតតាំងផ្លូវ10ម៉ែត្រនិងផ្លូវភ្ជាប់គ្នាប្រវែង518ម៉ែត្រមានទីតាំងនៅភូមិតួកកសង្កាត់តួសង្កែខេត្តរាជធានីភ្នំពេញ ការពីថ្ងៃទី19ខែតុលាឆ្នាំ2020មកម្លេះប៉ុន្តែមកដល់ថ្ងៃនេះក្រុមហ៊ុននៅតែបន្តដាក់បារ៉ាហាមឃាត់ការចេញចូលដោយបានយកលេសថាការពារសន្តិសុខសម្ដាប់ធ្នាប់ក្នុងតំបន់អភិវឌ្ឍន៍តាមួយមុខគុនពលគឺក្រុមហ៊ុនខាងលើមិនបានអនុវត្តតាមដីការសម្រេចរបស់តុលាការឡើយ។ លោកចੰងសទ្ធីបន្តថាដោយពិបាកក្នុងការចរចាជាមួយក្រុមហ៊ុនខាងលើនេះលោកសូមស្នើឲ្យអាញាធិធិសង្កាត់ខណ្ឌនិងរាជធានីមេត្តាចោះពីនិតមើលផ្សាយសាធារណៈរបស់រដ្ឋមួយខ្សែដែលកំពុងទទួលការរំលោភបំពានពីសំណាក់ក្រុមហ៊ុនខាងលើដោយមិនកោតញញើតច្បាប់របស់ប្រទេសកម្ពុជានោះឡើយកន្លងមក លោកបានចោះទៅសួរនំនិងបានស្នើឲ្យដកប៉ារ៉ានិងខ្សែលួសបន្លារបស់ក្រុមហ៊ុននោះចេញពីផ្លូវដើម្បីឲ្យពលរដ្ឋទូទៅឆ្លងកាត់ប៉ុន្តែមិនទទួលបានការអនុញ្ញាតពីក្រុមហ៊ុនឡើយឆ្មាំការពាររបស់ក្រុមហ៊ុននៅតែបន្តដកប៉ារ៉ានិងគ្រប់ត្រូលហាមឃាត់មិនឲ្យប្រជាពលរដ្ឋចេញចូលមើលដីធ្លីរបស់ខ្លួនដែលនៅខាងក្នុងក្បាយតំបន់អភិវឌ្ឍរបស់ក្រុមហ៊ុន World City Co Ltd នោះដល់ដៃ លោកបានដឹងថាក្រុមហ៊ុន Wolseley City Co Ltd ខាងលើនេះមានអំណាចអ្វីបានជាឆ្លើមធំហ៊ានយកប៉ារ៉ានិងដាក់កងត្រូលបិទផ្លូវសាធារណៈរបស់រដ្ឋធ្វើជាកម្មសិទ្ធិរបស់ខ្លួនបដាច់មុខបែបនេះសូមបញ្ជាក់ថាតាមការបញ្ជាក់ពីប្រជាពលរដ្ឋនៅមូលដ្ឋានខាងលើបានឲ្យដឹងថាផ្លូវខាងលើនេះត្រូវបានប្រជាពលរដ្ឋបរិច្ចាគសម្រាប់ធ្វើផ្លូវបម្រើឲ្យប្រយោជន៍សាធារណៈខណៈខាងក្រុមហ៊ុន Wolseley City Co Ltd តនីយាទទួលធ្វើរចនាសម្ព័ន្ធដូចជាធ្វើផ្លូវក្រាលកៅស៊ូរៀបចំប្រព័ន្ធលូបង្គោលភ្លើងលប៉ុន្តែក្រោយសាំងសាំងស្ថាបនារួចបាយជាភ្នាក់ងារក្រុមហ៊ុន World City Co Ltd ព័តលូបន្លាធ្វើរបងសាំងកសៃបិទផ្លូវនិងដាក់គងត្រូលហាមឃាត់មិនអោយពលរដ្ឋធ្វើដំណើរឆ្លងកាត់ទៅវិញបន្ថែមពីលើនេះ ការដាក់ប៉ារ៉ាស់និងដាក់កុងត្រូលបិទផ្លូវมันឲ្យប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់គឺបានបង្កឲ្យមានការកកស្ទះចរាចរស្ទើរជារៀងរាល់ថ្ងៃផងដែរលើផ្លូវដំណរភ្ជាប់មួយខ្សែនេះ ប្រជាពលរដ្ឋបានសំណូមពរដល់រដ្ឋបាលរាជធានីភ្នំពេញមេត្តាចុះត្រួតពិនិត្យមើលផ្លូវខាងលើនេះផងមិនគួរបណ្តែបណ្តោយឲ្យក្រុមហ៊ុន Wolseithy Call LTD ដាក់បារះធ្វើរបងបាត់សង្កស្័យនិងហាមពលរដ្ឋមិនឲ្យធ្វើដំណើរឆ្លងកាត់បែបនេះឡើយព្រោះវាជាផ្លូវសាធារណៈរបស់រដ្ឋ អង្គភិបសាធពធម្មនយើងស្វាកុំរកការបកស្រាយបំភ្លឺ២អញ្ញាធោឬសមីពព៌នទាំងអស់ដើម្បីឲ្យមហាចຸນអស់មុនតិលសង្ស័យ